Vivo Hot ឆ្នាំក្រោយ Miss Grand International នឹងទៅជាយ៉ាងណាក្រៅពីវៀតណាមនិងហ្វីលីពីនជាប់ត្រឹម Top 20នាក់ប្រជាជនគេនាំគ្នា Unfollow Miss Grand International ចោលអស់ហើយថែមទាំងរិះគន់វាប្រហារលោកនវ័តយ៉ាងចាដៃបាចាញ់ហើយត្រូវទទួលស្គាល់ការពិតពេលគេឲ្យជាប់ថាគេល្អពេលគេឲ្យធ្លាក់ថាគេអាក្រក់មិនយុត្តិធម៌និងហើយឌីខ្មែរនិងឌីថៃថាអត់ចេះអង់គ្លេសឥឡូវយ៉ាងម៉េចដែរអ្នកចេះអង់គ្លេសជាប់ត្រឹម Top 20ទស្សនិកជនក្រោយពីកម្មវិធីប្រកួត Miss Grand International ត្រូវបានបញ្ចប់បវរកញ្ញាតំណាងប្រទេសហ្វីលីពីននិងបវរកញ្ញាតំណាងប្រទេសវៀតណាមគឺបានជាប់ត្រឹម Top 20អ្នកចុងក្រោយតែប៉ុណ្ណោះក្រោយពីបវរកញ្ញាតំណាងប្រទេសខ្លួនបានឆ្លងទៅវគ្គបន្តគេសង្កេតឃើញប្រជាជនទាំងពីរនេះបាននាំគ្នាប្រតិកម្មលទ្ធផលយ៉ាងខ្លាំងរហូតដល់គ្នា Unfollow Page Miss Grand International ថែមទៀតផងហើយមានអ្នកខ្លះថែមទាំងចូលទៅបញ្ចេញយោបល់រិះគន់ស្ថាបនិក Miss Grand លោកណាវ៉ាត់យ៉ាងចាដៃអ្នកលេងបណ្ដាញសង្គមវៀតណាមបានយករូបភាពចាស់ៗរបស់ Miss Grand Thailand ដែលជាប់ First Runner Up យកមកវាយប្រហាររូបសម្រស់របស់នាងហើយបានយកបវរកញ្ញាកម្ពុជាដោយនិយាយថា Cambodian Miss Background មិនតែប៉ុណ្ណោះពួកគេហ៊ានទៅដល់ថ្នាក់វាយប្រហារម្ចាស់ផ្ទះដែលជា Miss Grand Indonesia ថែមទៀតផងអ្នកលេងបណ្ដាញសង្គមវៀតណាមបានដាក់រូបខឹងទៅលើ Page Miss Grand International ដែលមានន័យថាពួកគេមិនពេញចិត្តនឹងលទ្ធផលនេះទេគូជំរាបជូនទស្សនិកជនផងដែរថាកាលពីឆ្នាំ2021 Miss Grand International គឺបានទៅលើប្រទេសវៀតណាមគេនឹងចាំបានថាពេលនោះអ្នកលេងបណ្ដាញសង្គមវៀតណាមស្រឡាញ់ថៃខ្លាំងបំផុតតែនៅឆ្នាំ2022នេះជាប់ត្រឹម Top 10ស្រាប់តែអ្នកលេងបណ្ដាញសង្គមវៀតណាមជាច្រើននាំគ្នាវាយប្រហារភ្លាមៗទៅកាន់ថៃក្រោយពីមានប្រតិកម្មនេះអ្នកលេងបណ្ដាញសង្គមមកប្រជុំវិញពិភពលោកក៏បានផ្ញើសារវិបកទៅអ្នកលេងបណ្ដាញក៏បានផ្ញើសារវិបកទៅវិញផងដែរដោយពួកគេបាននិយាយថាវៀតណាមជាប្រទេសមិនអាចចូលរួមប្រកួតប្រជែងណាមួយបានទេព្រោះពេលចាញ់ហើយមិនព្រមទទួលការពិតលោកណាវ៉ាត់ធ្លាប់បាននិយាយថានារីវៀតណាមស្អាតណាស់តែខ្សោយភាសាអង់គ្លេសប៉ុន្តែលទ្ធផលនៅថ្ងៃនេះបង្ហាញថាគាត់ហាក់ដូចជាផ្លាស់ប្ដូរចិត្តគំនិតហើយយើងយល់ស្របទាំងស្រុងថា Miss Grand ឆ្នាំ2022គឺជាប្រេស៊ីលហើយសូមអបអរចំពោះនាងផងដែរសូមអភ័យទោសចំពោះមតិអវិជ្ជមានជាច្រើនប៉ុន្តែយើងគួរតែមានទស្សនៈពហុវិមាត្រហើយខ្ញុំគិតថាអ្នកឃើញច្បាស់ហើយពីសមត្ថភាពបេក្ខភាពមកពីប្រទេសផ្សេងៗសូមអរគុណការចាប់អារម្មណ៍របស់អ្នកប្រជាជនវៀតណាម